ចាសួស្តីបងនេះគឺជា model ថ្មី Full HD 1080 ហើយសម្រាប់ model នេះគឺមានឈ្មោះថា RD 809 ប្រភេទនេះគឺរូបរាងរចនាមកគឺពិតជាអែមមែនតែនហើយសម្រាប់ប្រភេទនេះគឺយើង mirror ហើយបើសិនជាបងចង់ភ្ជាប់ជាមួយនឹងទូរស័ព្ទយើងយក mirror ខាបន្ទាប់មកយើងយកទូរស័ព្ទរបស់យើងអូសពីលើចុះក្រោមប៉ុន្តែសម្រាប់ Android បងត្រូវបើក Wi-Fi on សិនណាបន្ទាប់ពីបើក Wi-Fi on ហើយនោះយើងយក Smart Video នេះសម្រាប់ Samsung បន្ទាប់ពីយក Smart Video នេះខ្ញុំមិនដែលភ្ជាប់យើងចុច continue រហូតមកបន្ទាប់ពីចុច continue នោះវា scan device ដែលខ្ញុំត្រូវភ្ជាប់ជាមួយនឹង projector ហ្នឹងដែលមានឈ្មោះខាងលើហ្នឹងអញ្ចឹងវាត្រឹមត្រូវហើយយើងចុចលើហ្នឹងមកពេលចុចលើហ្នឹងហើយយើងចុច start now អញ្ចឹងបងរងចាំទៅទោះវានឹងឃើញរូបភាពដូចទៅនឹងទូរស័ព្ទរបស់យើងហើយអញ្ចឹងសំខាន់បើទូរស័ព្ទបងប្រឈរ projector ហ្នឹងក៏វាប្រឈរតាមនឹងដែរអញ្ចឹងបើទូរស័ព្ទខ្ញុំបង្ហាញផ្ដេកបែបហ្នឹងអញ្ចឹងវាក៏ផ្ដេកពេញអេក្រង់អញ្ចឹងដែរណាបងហើយងាយស្រួលមែនតើសម្រាប់ការភ្ជាប់ជាមួយនឹងទូរស័ព្ទអញ្ចឹងពេលដែលយើងផ្ដេកទៅទូរស័ព្ទយើងផ្ដេក projector ហ្នឹងក៏ផ្ដេកទៅតាមនឹងដែរហើយបើសិនជាបងភ្ជាប់ជាមួយនឹងកុំព្យូទ័រអីគឺយើងអាចភ្ជាប់ដោយមិនចាំបាច់ប្រើខ្សែក៏បានប្រើខ្សែក៏បានដែរហើយនេះសម្រាប់ការភ្ជាប់ជាមួយនឹងកុំព្យូទ័រដែលខ្ញុំប្រើ HDMI អញ្ចឹងបងគ្រាន់តែយករុនខ្សែ HDMI របស់យើងហ្នឹងដោតទៅនឹង projector ហើយម្ខាងទៀតដោតទៅនឹងកុំព្យូទ័ររបស់យើងចេញតែម្ដងហើយងាយស្រួលមែនតើខ្ញុំភ្លេចប្រាប់បងថាប្រភេទនេះគឺ resolution Full HD អញ្ចឹងវាម៉ត់ស្អាតហើយសម្រាប់ការប្រចាំងឥឡូវហ្នឹងគឺខ្ញុំកំពុងតែប្រចាំង3ម៉ែត្រមើលទៅរូបភាពវាគឺនៅតែស្អាតអត់បែកណាបងហើយខ្ញុំរីកមិនមែនតើបើសិនជាបងយកទៅដាក់ខារ៉ាអូខេប្រភេទនេះធូរថ្លៃល្មមហើយយើងអាចប្រើសម្រាប់ខារ៉ាអូខេបានទៀតអញ្ចឹងបើបងចង់ភ្ជាប់ទៅនឹងម៉ាស៊ីនថាត់ក៏បានបងចង់ភ្ជាប់ជាមួយនឹងទូរស័ព្ទក៏បានដែរនេះខ្សែ HDMI យើងដាក់មក projector ហើយម្ខាងទៀតយើងដាក់មកកុំព្យូទ័រហើយយើងគ្រាន់តែចុចយក HDMI 1ឬក៏ HDMI 2ព្រោះនៅលើ projector ហ្នឹងមាន HDMI 1 HDMI 2អញ្ចឹងយើងយកមួយហ្នឹងទៅយើងចុច OK វានឹងចេញរូបទៅនឹងដូចទៅនឹងកុំព្យូទ័ររបស់យើងឬក៏យើងដោតទៅនឹងក្បាលថាត់របស់យើងអញ្ចឹងណាគឺមានភាពងាយស្រួលក្នុងការប្រើប្រាស់មែនតើពីបងខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតគឺខ្ញុំប្រចាំ3ម៉ែត្រឃើញទេរូបភាពអត់ចាញ់កុំព្យូទ័រឃើញទេបងស្អាតហើយបើសិនជាបងចង់មកតេស្តអីក៏បានដែរខ្ញុំអាចបើកឲ្យតេស្តឲ្យបានហើយនេះខ្ញុំថតពីទូរស័ព្ទផ្ទាល់តែម្ដងចាំមួយទៀតបងសម្រាប់ឧបករណ៍ slide ហ្នឹងក៏យើងមានសលេង built-in នៅខាងក្នុងនោះដែរបើសិនជាបងតេស្តឬក៏បងមើលកំសាន្តគ្រួសារអីអញ្ចឹងមិនបាច់ចាំត្រូវការ speaker បន្ថែមក៏បានដែរយើងត្រូវការតែ speaker វាទៅគឺគ្រប់គ្រាន់ហើយបងចាអរគុណច្រើនហើយកុំភ្លេចណាចង់មកតេស្តអីយើងមានទីតាំងផ្ទាល់សម្រាប់បងមកតេស្តហើយវីដេអូនេះរៀងវែងបន្តិចប៉ុន្តែខ្ញុំថតឲ្យច្បាស់លាស់ឲ្យបងប្អូនមើលជាក់ស្ដែង